ស្តីជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពជាទីរាប់អានហាងរបស់នេះខ្ញុំមានលក់រូបព្រះនិងរូបទេសភាពជាច្រើនប្រភេទនេះគឺជារោងព្រះនិងរូបទេសភាពរហាត់តាំងដែលមើលទៅឃើញទឹកហូរធ្លាក់ហើយនឹងមានរុក្ខជាតិរស់រវើកនឹងតែម្ដងរូបនេះអាចតាំងបានកន្លែងអោហ្វីសឬក៏លើតុបងប្អូនទាំងអស់គ្នាតាមចំណងចំណូលចិត្តទីអាសនៈបាននិយាយទៅគឺទឹកធ្លាក់ពិតពិតបងប្អូនទាំងអស់គ្នាឬសំឡេងទឹកហូរហើយនឹងរហាត់ទឹករហាត់ទឹកនេះគឺវិលដោយកម្លាំងទឹកមែនតែននេះកម្លាំងទឹកហូរហើយមានពន្លឺទឹកធ្លាក់នេះទឹកធ្លាក់មែនតែនបងប្អូនទាំងអស់គ្នាហើយមានជាភ្លើងចាំងទឹកមែនតែនហើយមានជាស្មៅដោះបើពេលយប់មើលទៅឃើញរត់តែស្អាតតាំងនៅកន្លែង office កន្លែងការិយាល័យបងប្អូនទាំងអស់គ្នាមើលទៅធ្វើឲ្យអារម្មណ៍របស់យើងស្រស់ស្រាយទោះបីយើង stress តានតឹងក៏ដោយប៉ុន្តែយើងមើលឃើញរូបនេះទៅវាហាក់បីដូចជាកាត់បន្ថយភាពតានតឹងអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើឲ្យស្រឡះនៅក្នុងចិត្តដូចឃើញធម្មជាតិពិតពិតនឹងតែម្ដងស្អាតមានផ្ទាំងថ្មមានស្មៅដុះមានទឹកធ្លាក់ហើយជាភ្លើងចម្រុះពណ៌ពេលយប់មើលឃើញស្អាតជាងពេលថ្ងៃទៅទៀតហើយនេះជារូបពនាងរំសាយសក់ខ្ញុំក៏ដាក់អមគ្នានឹងឲ្យបងប្អូនចាប់អារម្មណ៍អាចជាវបានរូបពនាងរំសាយសក់ហើយមានរូបព្រះពុទ្ធគង់លើផ្កាឈូកកម្ពស់មួយទឹកជាងស្អាតដាក់លើតុអមជាមួយនឹងរូបព្រះពេលចេះទៅយើងមើលទៅឃើញមានអារម្មណ៍ស្រស់ស្អាតស្រេចលើបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍អាចជាវទាំងអស់ក៏បានឬក៏ជាវតែរហាត់ទឹកនេះក៏បានហ្នឹងហើយតែខ្ញុំកន្លែងរបស់ខ្ញុំខ្ញុំលក់ព្រះអញ្ចឹងទៅខ្ញុំដាក់តាំងទាំងអស់នឹងតែម្ដងពេលថតចិត្តគ្នាចេះទៅឃើញស្រស់ស្អាតមែនទែនទឹកធ្លាក់ប្រកបដោយភ្លើងពណ៌ចម្រុះពណ៌អត់មានអីពិបាកប្រើបងប្អូនទាំងអស់គ្នាក៏ចាក់ទឹកចូលក្នុងនឹងហើយដល់ខ្សែភ្លើងហើយស៊ីភ្លើងតិចទេអរគុណច្រើនដែលចាប់អារម្មណ៍លទ្ធផលនេះខ្ញុំជូនពរសំណាងល្អទាំងអស់គ្នា។